បាទសូមស្វាគមន៍បងប្អូនវិលជួបគ្នាជាថ្មីម្ដងទៀតក្នុងកម្មវិធីរៀនភាសាអង់គ្លេសរបស់យើង Welcome again to our English lesson and today we're going to learn English vocabulary. Our vocabulary today we study about phrasal verbs. បាទសូមស្វាគមន៍ថ្ងៃនេះគឺយើងនឹងសិក្សាទៅលើ phrasal verb របស់យើងជាបន្តទៀតហើយនេះគឺជា phrasal verb មេរៀនរបស់យើងគឺវគ្គទី108អញ្ចឹងយើងកលេសមើលនេះអញ្ចឹង phrasal verb ដែលយើងនឹងលើកមកបង្ហាញទី1គឺ bring around ឬក៏ bring somebody around អូខេ bring around ឬក៏បងប្អូនសរសេរក្នុងប្រយោគអាចដាក់ថា bring somebody around មានន័យថា convince មានន័យថាបញ្ចុះបញ្ចូលណាបញ្ចុះបញ្ចូលនរណាម្នាក់ឲ្យធ្វើអីមួយអញ្ចឹង bring around ប្រែថាបញ្ចុះបញ្ចូលបើយើងប្រើជាមួយមនុស្ស bring somebody around បញ្ចុះបញ្ចូលនរណាម្នាក់អញ្ចឹងវាស្មើនឹងពាក្យ convince មានន័យថាបញ្ចុះបញ្ចូល example ឧទាហរណ៍ Sam was sure he could bring them around to the deal Sam was sure he could bring them around to the deal Sam was sure មានន័យថា Sam ជឿជាក់ណាអញ្ចឹងពាក្យ sure ហ្នឹងគឺជឿជាក់Sam ជឿជាក់ he could គាត់អាច he នឹងគាត់ could នឹងអាចគាត់អាច bring them around ប្រែថាបញ្ចុះបញ្ចូលពួកគេ to the deal ប្រែថារហូតដល់មានកិច្ចព្រមព្រៀងអញ្ចឹងពាក្យ the deal ប្រែថាកិច្ចព្រមព្រៀងណា the deal កិច្ចព្រមព្រៀងអញ្ចឹងក្នុងនេះគឺគេនិយាយថា Sam ប្រកាសបជាឬក៏ជឿជាក់ថាគាត់អាចបញ្ចុះបញ្ចូលពួកគេដើម្បីឈានទៅដល់កិច្ចព្រមព្រៀងអូខេអញ្ចឹងបងប្អូនកុំភ្លេចពាក្យ bring around មានន័យថា convince គឺមានន័យថាបញ្ចុះបញ្ចូល get behind បើអតីតកាលរបស់វាគឺ got behind មានន័យថា support នេះគឺមានន័យថាគាំទ្រណា support គាំទ្រអញ្ចឹង get behind past tense got behind participial verb វាជាប្រភេទ phrasal verb មានន័យ support នេះគឺគាំទ្រ bring around ឬក៏ bring somebody around វាស្មើពាក្យ convince យើងឧទាហរណ៍រួចហើយ Sam was sure he could convince them around the deal Sam ប្រកាសបញ្ជាថាគាត់អាចបញ្ចុះបញ្ចូលពួកគេនឹងដើម្បីឈានទៅដល់កិច្ចព្រមព្រៀង get behind ឬក៏ got behind អតីតកាលរបស់វាមានន័យ support គាំទ្រ example ឧទាហរណ៍ she claims the publishers never really got behind her new book she claims នាងបានអះអាងថាអញ្ចឹងពាក្យ claim គឺមានន័យថាអះអាងណានាងបានអះអាងថា the publisher អ្នកបោះពុម្ពអូខេ publisher ហ្នឹងគឺអ្នកបោះពុម្ព never មិនដែល really got behind មិនដែលគ្រប់គ្រងសិភៅថ្មីរបស់នាងនោះទេអញ្ចឹងបងប្អូនកលេចមើលពាក្យនេះ got behind មកពីពាក្យ get behind វាជាអតីតកាលរបស់ get ទៅជា got អញ្ចឹងពាក្យ really ហ្នឹងប្រែថាពិតជាណា got behind ពិតជាគ្រប់គ្រង her new book សិភៅថ្មីរបស់នាងអញ្ចឹងពាក្យ her របស់នាងពាក្យ new ថ្មី her new book សិភៅថ្មីរបស់នាងអញ្ចឹងយើងប្រែថា she claims នាងបានអះអាង the publisher អ្នកបោះពុម្ពឬក៏អ្នកបង្កើតណា never មិនដែល really got behind ពិតជាមិនដែលគ្រប់គ្រងអញ្ចឹងពាក្យ really ហ្នឹងពិតជាមិនដែលគ្រប់គ្រង her new book សិភៅថ្មីរបស់នាងនោះទេ bring up ឥឡូវយើងមាន phrasal verb we have another phrasal verb bring up or the past tense brought up it mean raise អញ្ចឹងពាក្យ bring up នេះគឺជាបច្ចុប្បន្នកាលជា present របស់វាដល់ពេលអតីតកាលទៅជា brought up អញ្ចឹង bring ទៅជា brought អញ្ចឹង bring up brought up វាស្មើនឹងពាក្យ raise នេះគឺមានន័យថាចិញ្ចឹម raise គឺមានន័យថាចិញ្ចឹម bring up brought up អូខេអញ្ចឹងពាក្យ raise នេះគឺមានន័យថាចិញ្ចឹមណាបងប្អូនចិញ្ចឹមមាន់ចិញ្ចឹមទាចិញ្ចឹមជ្រូកអីជាដើមណា raise អញ្ចឹង bring up ទៅជា brought up អូខេ raise
She did well enough to bring up 2 sons and a daughter she did well នាងបានធ្វើយ៉ាងល្អគ្រប់គ្រាន់ដើម្បីចិញ្ចឹមកូនប្រុស2នាក់និងកូនស្រីម្នាក់អញ្ចឹងបងប្អូនយើងកលេចមើលនេះអញ្ចឹងពាក្យ did នឹងមានន័យថាធ្វើណាដល់ពេលអតីតកាលអញ្ចឹងបានធ្វើអញ្ចឹង did នឹងវាមកពីពាក្យ do she did well អញ្ចឹងនាងបានធ្វើយ៉ាងល្អ enough នឹងប្រែថាគ្រប់គ្រាន់ to bring up ហ្នឹងគឺមានន័យថាដើម្បីចិញ្ចឹម two sons កូនប្រុសចំនួន2នាក់ and a daughter និងកូនស្រីម្នាក់ and a daughter និងកូនស្រីម្នាក់ on her own នឹងប្រែថាដោយខ្លួនឯងដោយខ្លួននាងអញ្ចឹង on her own គឺដោយខ្លួននាងផ្ទាល់អូខេអញ្ចឹងបងប្អូនទៅចាំថា bring up មានន័យថា raise ក្នុងន័យហ្នឹងប្រែថាចិញ្ចឹម get through part of speech which verb which ប្រភេទ phrasal verb ដែរស្មើពាក្យថា finish ហ្នឹងគឺមានន័យបញ្ចប់អញ្ចឹង get through គឺវាអាចមានន័យថា finish បញ្ចប់ she got through her book this morning នាងបានបញ្ចប់សៀវភៅរបស់នាងព្រឹកនេះអញ្ចឹងបងប្អូនកលេចមើលពេលនេះ got through ហ្នឹងគឺវា get through ទេគ្រាន់តែថាអតីតកាលរបស់ get ហ្នឹងទៅជា got អូខេអញ្ចឹងពាក្យ get through មានន័យបញ្ចប់ដល់ពេល got through បានបញ្ចប់ចឹងទៅណា she got through her book this morning នាងបានបញ្ចប់សៀវភៅរបស់នាង this morning នឹងប្រែថានៅព្រឹកនេះ back up part of speech របស់វាគឺជា verb មានន័យថា move backward គឺមានន័យថាធ្វើចលនាឆ្ពោះទៅទិសខាងក្រោយវិញមានន័យថាកិលទៅក្រោយវិញនិយាយចំថាកិលទៅក្រោយវិញឬក៏បំលាស់ទីទៅក្រោយវិញ move backward អញ្ចឹងឧទាហរណ៍ that beeping sound indicates that the truck is backing up សំឡេងនោះណាសំឡេងនោះអញ្ចឹងពាក្យ beep ហ្នឹងគឺសំដៅលើសំឡេងដូចជាពេលដែលយើងថយឡានសំឡេងលើសូរទឺតអញ្ចឹងណាអានេះគេហៅថា beeping អូខេជាពិសេសគឺទាក់ទងមួយនឹងសំឡេងគ្រឿងអេឡិចត្រូនិកដែលលោតឲ្យសញ្ញាផ្សេងណាអានេះគេហៅ beep ណា beep អញ្ចឹង that beeping sound គេថាសំឡេងនោះអូខេសំឡេងនោះ indicates ប្រែថាសំដៅលើ indicates សំដៅលើ that ថា the truck គឺ is backing up ឡានដឹកទំនិញហ្នឹងកំពុងតែថយក្រោយអូខេអញ្ចឹងកំពុងតែថយក្រោយអញ្ចឹង back up ហ្នឹងគឺមានន័យថា move backwards មានន័យថាធ្វើចលនាទៅក្រោយណាបើឡានហ្នឹងគេហៅថាថយក្រោយអូខេហើយពាក្យ indicates មានន័យថាសំដៅលើណាសំដៅចំពោះអូខេអញ្ចឹង beeping sound ហ្នឹងក៏បងប្អូនដឹងដែរដូចជាសំឡេងsiren សំឡេងឡានសញ្ញោអីផ្សេងហ្នឹងគឺ beeping sound អាហ្នឹងសំឡេងណាអញ្ចឹង that beeping sound គេថាសំឡេងនោះ indicate សំដៅលើ that ហ្នឹងគឺ indicate that ហ្នឹងគឺសំដៅលើថា the truck ឡានដឹកទំនិញ is backing up គឺកំពុងតែថយក្រោយ run upstairs part of speech របស់វាជា verb វាស្មើពាក្យ chase ហ្នឹងគឺមានន័យថាដេញតាមណាដេញតាម chase ហ្នឹងគឺមានន័យថាដេញតាម that dog will get hurt if he continue to run upstairs cars that dog ឆ្កែនោះនឹងមានការឈឺចាប់ឬក៏នឹងត្រូវរបួសប្រសិនបើវាបន្តរត់ដេញតាមឡានអូខេអញ្ចឹងបងប្អូនកន្លែងមើលពាក្យនេះ that dog ឆ្កែនោះ will នឹង get hurt នឹងប្រែថារងរបួសណារងរបួសឬក៏ទទួលនឹងការឈឺចាប់ get hurt នឹង if ប្រសិនបើ he នឹងគាត់នឹងសំដៅលើឆ្កែហ្នឹងគឺឆ្កែឈ្មោលគេប្រាប់ពី he if he ប្រសិនបើវា continues បន្ត to run upstairs បន្តរត់តាមអញ្ចឹងពាក្យ run upstairs ហ្នឹងគឺវាស្មើពាក្យ chase មានន័យថារត់តាម chase run upstairs cars រត់តាមឡានអញ្ចឹងណា come in part of speech របស់វាគឺជា verb ប្រែថាវាស្មើពាក្យ arrive នឹងប្រែថាមកដល់ណា arrive come in វាស្មើពាក្យ arrive មកដល់ that fly just came in
That flight just came in ជើងយន្តហោះឬក៏ជើងហោះហើរនោះទៅតែនឹងមកដល់អញ្ចឹងពាក្យ fly សំដៅលើការហោះហើរឬក៏ជើងយន្តហោះធ្វើដំណើរណា fly that fly មានន័យថាជើងយន្តហោះហើរនោះ just came in ទៅតែចាស់នឹងទៅតែ came in ទៅតែនឹងមកដល់អញ្ចឹងពាក្យ come in នេះគឺស្មើពាក្យ arrive ដល់ពេលអតីតកាល came in មានន័យថាបានមកដល់ fall down part of speech វាជា verb វាជាប្រភេទ phrasal verb ដែរវាស្មើពាក្យ fail ហ្នឹងគឺមានន័យថាបរាជ័យណាបរាជ័យក្នុងការធ្វើឲ្យមួយ fall down វាស្មើពាក្យ fail that is where your reason falls down that is where your reasons falls down នោះគឺជាកន្លែងដែលហេតុផលរបស់អ្នកបរាជ័យអូខេអញ្ចឹង that is នោះគឺជា where ហ្នឹងគឺកន្លែង your reason ហ្នឹងគឺហេតុផល your ហេតុផលមានន័យថាហេតុផលរបស់អ្នក fall down បរាជ័យអញ្ចឹងពាក្យ fall down មានន័យថា fail ហ្នឹងគឺបរាជ័យ throw up បច្ចុប្បន្នកាលបើអតីតកាលរបស់វាគឺ throw up throw ហ្នឹងគឺវាទៅជា through នៅក្នុងទម្រង់អតីតកាលវាស្មើនឹងពាក្យ vomit ធម្មតាពាក្យ throw up ហ្នឹងគឺបើយើងប្រែន័យត្រង់វាប្រែថាបោះឡើងលើអញ្ចឹងពាក្យ throw ហ្នឹងបោះ up ឡើងលើណា throw up ប៉ុន្តែក្នុងអត្ថន័យប្រយោគយើងនេះគឺយើងសំដៅលើ vomit ហ្នឹងក្អួតណា The baby threw up all over my shirt The baby threw up all over my shirt ទារកបានក្អួតពេញទាំងអាវរបស់ខ្ញុំអញ្ចឹងបងប្អូនលេខមើលនេះ baby the baby ហ្នឹងគឺទារកដែលទៅនឹងកើតគេប្រើពាក្យ baby threw up ហ្នឹងគឺមានន័យថាក្អួតវាមកពីពាក្យ throw up ទៅជាអតីតកាល threw up បានក្អួតវាស្មើពាក្យ vomit ណាអូខេអញ្ចឹង the baby threw up ទារកក្អួត all over ហ្នឹងគឺពាក្យពេញ my shirt ហ្នឹងគឺអាវរបស់ខ្ញុំ shirt នឹងប្រែថាអាវ turn out វាស្មើនឹងពាក្យ produce ហ្នឹងគឺមានន័យថាផលិត turn out participial verb វាស្មើពាក្យ produce ផលិត The bakery turned out 300 pies each day The bakery ហាងដុតនំហ្នឹងអញ្ចឹង bakery ហ្នឹងកន្លែងធ្វើនំឬក៏ហាងដុតនំណា turn out ហ្នឹងគឺមានន័យថាផលិតនេះវាស្មើពាក្យ turn out នេះផលិតនេះផលិត300 pies នំ pie ចំនួន300ដុំអូខេអញ្ចឹង300ហ្នឹង300 pies នំ pie ចំនួន300ដុំ each day ហ្នឹងប្រែថាក្នុងមួយថ្ងៃ each day ក្នុងមួយថ្ងៃណាបងប្អូនម្ដងទៀត The bakery មានន័យថាហាងដុតនំឬក៏ហាងធ្វើនំ turn out ប្រែថាផលិត300 pies មានន័យថានំ pie ហ្នឹងចំនួន300ដុំ each day ក្នុងមួយថ្ងៃអូខេអញ្ចឹងបងប្អូនមេរៀនរបស់យើងប៉ុណ្ណឹងដល់ទីបញ្ចប់សូមអរគុណច្រើនសម្រាប់ការតាមដានទស្សនាមេរៀនមួយនេះបើសិនជាបងប្អូនពេញចិត្តសូមបងប្អូនកុំភ្លេចជួយចុច Subscribe បើសិនជាបងប្អូនមិនធ្លាប់បានចុចពីមុនមកហើយនឹងចុចសញ្ញាកណ្ដឹងព្រមទាំងជួយ share ម្នាក់មួយផងណាបងប្អូនអូខេយើងជួបគ្នានៅមេរៀនក្រោយបាយ